สักกาทวาปุณธรตนังอาสัทธังอัตตมังวรังเหตังเทวมโนสานังปุถะเตเจนะสาเทนานาสันตปาทเวสัพเปตุคาวุปสเมนตเตสมัยอุปตรบแดงลายแดงปวงเวเนปาเตสมัยเสกได้ตอแดงลายรบเนสงบรมวัดเตได้เฉลยสัวใส่ได้ได้เจียนอเพียบในพระปอนเจียมจามรวดเพื่อกรบในพระปอนตรวดโดยเจียอาสันตออนดำประสาเจียประยอยดอเตวดานังมโนเตียงลายสังกันตวาธรรมมรตนังอาสทางวัตตมังวรังปริลาหุสมนังพระมเตเจนะสาเตนานาสันตปาตเวียสัพเพเยียหุปสเมตเตสมัยอุปตรมเตียงลายเตียงควงเวเนียบาตเตสมัยไพเตียงลายបានអ្នកស្គាល់ប្រមោះទៅដោយសេរីសុខស្រីដោយតេជានុភាពនៃព្រះធម៌ព្រោះធ្វើគោរពនៅព្រះធម្មរតដោយជាអសន្តអន្តំប្រសើរជាគ្រឿងរងាប់នៅសេចក្តីក្រវល់ក្រវាយសង្កាត់ថ្វាសង្ឃរតនង្អោសថាងអត្តមង្គរង្អោសមេនតតេសមហើយឧបទ្រពទាំងឡាយទាំងពួងវិញ្ញាបានទៅសមហើយរកទាំងឡាយរបស់អ្នកស្ងប់រងាប់ទៅដោយសេរីសុខស្រីដោយតេជានុភាពនៃព្រះសង្ឃព្រោះធ្វើគោរពនៅព្រះសង្ឃរតដោយជាអសន្តអន្តំប្រសើរជាវត្ថុគេបោជាជាវត្ថុគួរទៅទួរៈទេណាតេមេសរណង្អញ្ញង ពន្ធោមេសរណង វរង ទីពឹង រតី របស់ខ្ញុំ មិនមាន ឡើយ មានតែ ព្រះពុទ្ធ ជាម្ចាស់ ជាទីពឹង ដ៏ ប្រសើរ របស់ខ្ញុំ មេតេណាសាចវាចេណហតតេចេយមង្គលកិរិយាបុលពិសាចនេសំចយមង្គលកើតមានដល់អ្នកណាទេមេសរណង្អញ្ញង្គមបមេសរណង្វរន្តិបង្ដតៃរបស់ខ្ញុំមិនមានឡើយមានតែព្រះធម៌ជាអាចារ្យជាទីបង្ដប្រសាររបស់ខ្ញុំអេតេណាសាចវាចេណាមានកលាំងដោយកិរិយាបុលនៅភាសាចនេសំចញ្ញាមង្គលកើតមានដល់អ្នកណាទេមេសរណង្អញ្ញង្គមមេសរណង្វរន្តិបង្ដ
តីរបស់ខ្ញុំមិនមានឡើយមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងដ៏ប្រសើររបស់ខ្ញុំអេតេនសច្ចវាចេនហន្តតេជាយមង្គលាំងសោយកិរិយាបុណិវាសច្ចនេសំជាយមង្គលកើតមានដល់អ្នកយ៉ាងកែងចរតនាងលោកេវេចតិវិវិធាងពុទ្ធរតនាងពុទ្ធសមាងណាតេតាស្មាសោតិភវន្តតេរតនាឯណាមួយក្នុងលោកមានច្រើនបែច្រើនយ៉ាងរតនាទាំងលោកពុំស្មើនឹងព្រះពុទ្ធរតនាឡាយព្រោះហេតុនោះសូមសេរីសួស្តីទាំងឡាយកើតមានដល់អ្នកយ៉ាងកាញ់ចរតនាងលោកេវេចតិវិវិធាងពុទ្ធរតនាងធម្មសមាងណាទេតាស្មាសោតិភវន្តតេរតនាឯណាមួយក្នុងលោកមានច្រើនបែច្រើនយ៉ាងរតនាទាំងលោកពុំស្មើនឹងព្រះធម្មរតនាឡើយព្រោះហេតុនោះសូមសេរីសួស្តីទាំងឡាយកើតមានដល់អ្នកយ៉ាងកាញ់ចរតនាងលោកេវេចតិវិធាងពុទ្ធរតនាងសង្ឃសមាងណាតេតាស្មាសោតិភវន្តតេរតនាឯណាមួយក្នុងលោកមានច្រើនបែច្រើនយ៉ាងរតនាទាំងលោកពុំស្មើនឹងព្រះសង្ឃរតនាឡើយព្រោះហេតុនោះសូមសេរីសួស្តីទាំងឡាយ